អានេះបងកង្ហារទឹកខ្ញុំធ្វើតេស្តជូនបងឲ្យហើយបងអានេះម៉ាក International ចំណុះទឹករបស់វាបាន55លីត្រអេ35លីត្របង35លីត្រហើយ maximum minimum យើងមើលនៅនេះកន្លែងចាក់ទឹករបស់វាយើងចាក់ពីលើបងបងចាក់ពីលើហ្នឹងទៅចាក់ឲ្យពេញទៅវាអាចហូរចូលតាមនេះហូរចូលតាមនេះអញ្ចឹងទៅអញ្ចឹងវាប្រើប្រាស់វាសាមញ្ញទេបងចាក់ទឹករហូតដល់បងឃើញថាទឹកពេញហើយកន្លែងបើកគឺយើងបើកកន្លែងនេះបង touch ហ្នឹងបងយើងប្រើ touch ក៏បានប្រើ tele ក៏បានអញ្ចឹងយើង touch មកវាលោតសញ្ញានេះបានន័យថាលេខ1បងលេខ1អញ្ចឹងបើបងចង់បាននៅលេខ2លេខ3អញ្ចឹងបងអាចចុចកន្លែងនេះ speed នេះលេខ2លេខ3អញ្ចឹងខ្យល់វាកាន់តែខ្លាំងតាមហ្នឹងអញ្ចឹងណាបងសម្រាប់បេតុងមួយនេះគឺ swing នេះគឺបេតុងរ៉េអញ្ចឹងបង touch វាលើវាមួយវាចេញសញ្ញានេះបានន័យថាផ្លិតរបស់វាវារិលវារេឆ្វេងស្ដាំបងខាងក្នុងនេះវារេឆ្វេងស្ដាំអញ្ចឹងខាងនេះអស់ហើយនៅខាងនេះ timer នេះកំណត់ម៉ោងដើម្បីឲ្យវាបិទ auto យើងមិនសូវប្រើទេ mode នេះក៏គេអត់ប្រើដែរ mode នេះបងប្រើ touch ទៅវាចេញរូបស្លឹកឈើដើមឈើអញ្ចឹងបានន័យថាខ្យល់ម្ដងខ្លាំងម្ដងខ្សោយបងប្រើ night mode នេះគឺខ្យល់វាមកល្មមមិនខ្លាំងពេកមិនខ្សោយពេកអញ្ចឹងជាទូទៅគេអត់ប្រើទេយើងប្រើអញ្ចឹងដើម្បីយើងកំណត់លេខ1លេខ2លេខ3បានហើយចុងក្រោយនេះសំខាន់ជាងគេដែលយើងត្រូវប្រើនៅពេលបងដាក់ទឹកហើយដាក់តកកបងដាក់លើនេះហ្មងមកឬមួយក៏ gel ហ្នឹងដែលបង classe កកបងដាក់នេះបានដូចគ្នាហើយសម្រាប់ខាងក្រោយគេហ្នឹងគឺ motor បូមទឹកអញ្ចឹងយើង touch វាមួយមកវាលោតសញ្ញានេះគឺវានឹងដំណើរការ motor បូមទឹកសម្រាប់ឲ្យវាបូមទឹកដំណើរការឲ្យតិចហើយអញ្ចឹងសំខាន់ចុងក្រោយហ្នឹងបើសិនជាបងអត់ចុចអាហ្នឹងទេគឺវាអត់ដំណើរការ motor បូមទឹកទេអញ្ចឹងវាអត់សូវតិចទេអញ្ចឹងរបៀបប្រើវាមានតែប៉ុណ្្នឹងទេអរគុណ។